ខ្ញុំសួរបងបាទមានសួរបងទាំងពីរបាទសុខសប្បាយបងសុខសប្បាយហើយឥឡូវរវល់ច្រើនទេបងមួយរយៈហ្នឹងគឺរៀងរវល់ដែរបងរវល់បាទឥឡូវមើលមុខស្រស់ស្រាយជាងមុនឡើយបងតាំងពីបញ្ចប់ជាកីឡាករមកខ្លាចជាគ្រូបង្ឹកមករៀងស្រស់ស្រាយជាងមុនបាទរវល់រឿងសសាច់រឿងឡើងបាទឥឡូវរៀងឡើងសាច់ជាងមុនដោយសារពីមុនកីឡាករឡើងសាច់អត់បានទេណាបាទឡើងសាច់តែឡើងសាច់ម្រងហ៎ហើយមុខហ្នឹងក៏អត់សូវសដែរបាទហាត់ថ្ងៃរហូតតែឥឡូវកីឡាករខ្លះរឿងសខ្លះព្រោះថាលេលក់ច្រើនលេលក់ច្រើនលេលក់ច្រើនឡាយមួយមួយក៏បើកមកខ្វាច់ហ្នឹងឡាយចង់ឡាញ់តម្លាក់លេងឡាញ់តម្លាក់លេងអូខេបាទអញ្ចឹងបងចង់ឲ្យសុំឲ្យបងណែនាំខ្លួនទៅតាមទស្សនវិជ្ជាផងបងបាទបាទខ្ញុំបាទឈ្មោះទុំសារ៉ាជាគ្រូជំនួយនៅក្លឹបអគិសនីកម្ពុជាបាទបាទខ្ញុំឈ្មោះចិនជុំសពថ្ងៃជាគ្រូជំនួយនៅអគិសនីកម្ពុជាបាទអូខេបាទអញ្ចឹងចង់សួរបងបន្តិចបាទគ្រូជំនួយដូចគ្នាបងតើបងឯងនៅការទៅរ៉ាប់រងផ្នែកដូចគ្នាឬក៏ផ្នែកផ្សេងគ្នាបងគ្រូជំនួយនៅអគិសនីបងការនៅក្លឹបអគិសនីនេះគឺគាត់បែងចែកគ្រូនីមួយៗគឺមានតួនាទីខុសៗគ្នាបងបាទអ្នកខ្លះគឺគាត់ខាងកម្ដៅជីដុំទៅអ្នកខ្លះខាងរៀបផ្លូវឲ្យលោកគ្រូគ្រូបកគោលហ្នឹងទៅបាទចុះបងបងទាំងពីរបើកាន់តួនាទីគេបងនៅគ្រូជាមួយខ្ញុំគឺខាងដូចជានាំកីឡាករកម្ដៅជីដុំបាទបាទចុះបងបងបាទចំពោះខ្ញុំវិញបាទអាខាងរៀបផ្លូវរៀបអីឲ្យគ្រូអូបាទបាទតែក្រៅពីហ្នឹងគាត់ដូចជាដឹកនាំក្មេងៗ18ទៀតបងបាទ18បាទបាទចង់សួរបងតិចបងស្ថានភាពសពថ្ងៃបាទនៅអគិសនីបងតាដំណើរការរបស់ក្លឹបអគិសនីយ៉ាងម៉េចដែរបងសពថ្ងៃរលូនទៅឬក៏មានចំណុចខ្វះខាតអីត្រូវបន្ថែមបន្តទៀតទេបងអាហ្នឹងវាគឺនៅក្លឹបអគិសនីពីមុនគឺគាត់ដាក់គោលដៅ3ទៅ5ឆ្នាំដើម្បីឡើងលីកតែដល់ពេលបច្ចុប្បន្ននេះគឺការដើរហ្នឹងវាលឿនពេកខ្លួនលឿនខុសគោលការណ៍គាត់អញ្ចឹងបាទពេលដែលយើងឡើងលីកខ្ពស់អញ្ចឹងទៅអាការប្រាក់ចំណាយយើងក៏វាមានកម្រិតវាមានកម្រិតដល់អញ្ចឹងក្នុងក្លឹបគឺគាត់អត់ត្រូវការទៅការកលាករបតេសបាទអញ្ចឹងគឺជាបញ្ហាធំសម្រាប់ក្លឹបអគិសនីរាល់ថ្ងៃបាទគឺគាត់ប្រើតែកលាករក្នុងស្រុកគឺដូចអញ្ចឹងគឺអាការប៉ះតកិច្ចឬក៏កលាំងឬក៏អីគឺมันអាចប្រគល់បច្ច័យមកក្លឹបគេបានហ្នឹងគឺការប៉ះពាល់ធំការប៉ះពាល់បាទបាទចោះចង់សួរបងបងជុំបាទចោះសម្រាប់ការប្រគល់បច្ច័យនៅឆ្នាំនេះបាទកលាករអគិសនីបងគាត់ថាប៉ុណ្្នឹងហើយគឺសំរមមទេអាចប្រគល់បច្ច័យបានទៀតក៏ធ្វើការឆ្នាំក្រោយកីឡាករទីកីឡាករក្នុងស្រុកបន្ថែមទៀតមកបន្ថែមមកបាទខ្ញុំគិតថាក្រុមខ្ញុំសប្តាហ៍ថ្ងៃនេះគឺជាការអ្វីក៏ដោយការលេងការប៉ះទង្គិចដោយគ្រូសរាយគាត់លើកឡើងថាមានបរទេសការប៉ះទង្គិចវាមានការប៉ះពាល់ខ្លាំងបាទអញ្ចឹងបានថាក្លឹបត្រូវការកម្រិតខ្ពស់ទៅទៀតឆ្នាំក្រោយត្រូវការកីឡាករដែលល្អល្អចូលចំណូលថ្មីចូលមកបានជួយក្រុមបានច្រើនតទៅទៀតបាទដោយសារតែកីឡាករអគិសនីគឺសិតតែកម្ពុជាអញ្ចឹងតើមានគោលការណ៍ថានឹងយកកីឡាករបរទេសទេហើយសម្រាប់កីឡាករកម្ពុជានេះគឺបើតាមខ្ញុំដឹងគឺគេហៅថាឥទ្ធិពលរបស់គាត់ជាច្រើនក្នុងពានរង្វាន់ស្ដេចដែលថាតែពានរង្វាន់នេះគឺប្រើសិតតែកីឡាករខ្មែរអញ្ចឹងសម្រាប់អគិសនីតើមានគម្រោងយកកីឡាករបរទេសបន្ថែមឬក៏ចូលរួមពានស្ដេចអីហ្នឹងក៏គាត់ដាក់គោលដៅយកតំណាងដែរក្នុងការដាក់គោលដៅហ្នឹងគឺអ្នកដឹកនាំហើយនឹងគ្រូបង្គោលគឺគាត់ថ្នាក់គោលដៅដំបូងគឺដាក់ក្នុងគោលដៅ8ក្រុមដើម្បីឡើងដល់8ក្រុមបាទគឺដាក់គោលដៅគឺគាត់មកដំបូងគឺដាក់ប៉ុណ្្នឹងព្រោះថាកីឡាករយើងនៅមានកម្រិតតែគ្រូបង្គោលក៏នៅតែគាត់ដុតដៃដុតជើងអញ្ចឹងគាត់ថាគាត់ចង់ឲ្យអ្នកដឹកនាំគឺចង់បានកីឡាករបរទេសមែនទែនបាទដើម្បីគាត់ថាបើជ្រោះជាឡើងមកលីកទៅហើយយើងធ្វើម៉េច
ដើរទៅមុខយើងអត់ចង់ថាដើរមកថយក្រោយទោះបីយើងដើរដងតិចដងតិចតែគាត់ចង់ឲ្យទៅមុខអញ្ចឹងគឺគាត់នៅតែស្វាស្វែងគាត់នឹងចង់និយាយជាមួយអ្នកដឹកនាំថាជាយើងយកបរទេសទៅទោះបីជាបរទេសក្នុងតម្លៃវាមិនថ្លៃប្រមាណក៏វាអាចថាយកបរទេសមកបានជួយយើងខ្លះឬក៏កីឡាករបរទេសនឹងនាំកីឡាករខ្មែរយើងអាចមានការប៉ះទង្គិចការអីចឹងយើងអាចប៉ះទង្គិចគ្នាទៅវាដល់ពេលលេងមួយក្រុមខ្លាំងគេដែលគេមានបរទេសគឺយើងវាស៊ាំនឹងអាការប៉ះទង្គិចមួយបរទេសនឹងស្រាប់បាទអូខេអញ្ចឹងឥឡូវចង់សុំសួរបងសរាយបន្តទៀតបងចាប់ពីយើងក្នុងនាមជាកីឡាករហ្នឹងហើយយើងចប់ហើយបានធ្វើជាគ្រូជំនួយចង់ដឹងថាជីវិតជាកីឡាករនិងជីវិតជាគ្រូជំនួយគឺខុសគ្នាត្រង់ណាបងព្រោះតែយើងនៅក្នុងវិស័យបាល់ទាត់នឹងដដែលវងហ្នឹងតើខុសនេះត្រង់ណាដែរបងពេលដែលយើងជាកីឡាករគឺការយល់ដឹងរបស់យើងគឺវានៅមានកម្រិតបាទយើងនៅមានកម្រិតគឺការយល់ដឹងពេលដែលយើងទៅហាត់ជាមួយគ្រូគឺយើងហាត់ដូចតែយើងជាគ្រូឥឡូវអញ្ចឹងបងគឺការយើងហាត់ទៅវាអត់ដឹងថាអានោះវាធ្វើអញ្ចេះអានេះវាធ្វើអញ្ចោះអានោះវាធ្វើអញ្ចេះតែយើងជាយើងធ្វើយើងជាយើងធ្វើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអានោះវាធ្វើយើងត្រូវតែព្យាយាមរហូតយើងជាកីឡាករតែបើដល់ពេលយើងជាគ្រូកង្វឹកវិញបាទយើងបែរជាដឹងអារបៀបរបបហាត់ទាំងអស់ហ្នឹងគឺយើងក៏ថាវាដូចជាស្រួលយើងជាកីឡាករវិញបាទដោយសារគាត់ដឹងពីតិចនិចគឺគាត់ដឹងពីការបង្ហាត់កីឡាករបង្ហាត់ចេះមិនដើម្បីថាយើងឃើញកីឡាករនោះខ្វះខាតចេះហើយដូច្នេះយើងបង្ហាត់តាមរបៀបចេះទៅគឺកីឡាករនោះវាអាចឡើងតាមនឹងបានបាទគឺខ្ញុំគិតថាវាអាចខុសគ្នាអញ្ចឹងបាទដល់ពេលដឹងទៅធ្វើលែងកើតមកកាន់ទៅកីឡាករដល់គ្រូនេះបាទអុយដឹងអីរត់រហូតគឺម៉ែឃើញតែរត់បាទតែពេលយើងខ្លាចជាគ្រូយើងដឹងថាអូគ្រូឲ្យយើងរត់ដោយសារអញ្ចឹងបាទទើបដឹងខ្លួនសម្រាប់បងជុំវិញបងបាទខុសផ្លែកគ្នាមិនមែនបងក្នុងពេលយើងធ្វើកីឡាករដូចបងសារាយនិយាយណាព្រោះធ្វើពេលខ្លះអូអើយរត់ដែរអីចឹងណាតែពេលចូលមកដល់បងធ្វើជាគ្រូវឹកវិញតើខុសគ្នាមិនដែរបងបាទខុសគ្នាដោយគ្រូសារាយលើកឡើងអញ្ចឹងខុសគ្នាម្យ៉ាងរឿងការជាកីឡាករគ្រូឲ្យធ្វើអីគិតទៅរត់ដូចបងនិយាយអញ្ចឹងរត់រហូតដល់ពេលយើងខ្លាចជាធ្វើជាគ្រូគេយើងដឹងថាទៅវាពិបាកយ៉ាងម៉េចធ្វើពេលគេកីឡាករបាទអូខេបាទអញ្ចឹងចង់សុំសួរបងបន្តបាទនៅក្នុងការរៀបចំក្រុមបាល់ទាត់មួយមូលដ្ឋានគ្រឹះអីបងដែលសំខាន់គេសម្រាប់ក្រុមបាល់ទាត់មួយទម្រង់លេងឬក៏ការសហការនេះជាក្រុមឬក៏យ៉ាងម៉េចដែរបងក្នុងមូលដ្ឋានគ្រឹះសម្រាប់បាល់ទាត់បងជួយបើកថាបើសម្រាប់ខ្ញុំវិញវាជាគ្រូរបស់គឺដំបូងបើខ្ញុំចង់ក្តោបកីឡាករមួយខ្លះជាក្រុមគឺដំបូងគឺខ្ញុំជ្រើសរើសយកវិន័យមុនគេបាទកីឡាករដែលមានវិន័យគឺការហាត់ក៏គាត់យកចិត្តទុកដាក់បាទការហូបចុកក៏គាត់ដឹងបាទនិយាយទៅជំនាញទម្លាប់ដែលវិន័យហ្នឹងគឺគាត់មកហាត់ក៏ទៀងពេលហើយកែយើងនិយាយទៅក៏គាត់ស្ដាប់បានលឿនណាអញ្ចឹងខ្ញុំចង់បានកីឡាករហ្នឹងមកជារួមក្រុមបាទទៅជាក្រុមមួយបាទចុះសម្រាប់ជុំវិញបងបើសិននេះថាឥឡូវអនាគតទៅយើងខ្លាចទៅជាគ្រូក្រុមមួយអញ្ចឹងណាអ្វីដែលសំខាន់គេគឺបងផ្ដោតលើអីគេខ្ញុំផ្ដោតទីមួយខ្ញុំផ្ដោតជាក្រុមមួយដែលមានវិន័យក្រុមមួយឲ្យជាក់លាក់ច្បាស់លាស់មានកូកាផែនការរៀបចំឲ្យមានស្តង់ដាបាទទី2ត្រូវការកីឡាករណាដែលមានវិន័យម្នាក់បាទនឹងអាចទទួលយកចូលក្រុមខ្ញុំបានបាទចឹងមានន័យថាពេលធ្វើតេស្តកីឡាករម្ដងម្ដងមើលតាមចឹងដែរឬក៏យ៉ាងម៉េចដែរមើលទេពកោសល្យរបស់គាត់យ៉ាងម៉េចដែរសម្រាប់ខ្ញុំមើលទៅការដំបូងគឺមើលកាយសម្ទាគាត់ហើយទៅបន្ទាប់មកគឺជាយើងមើលល្បឿនគាត់បាទហើយការលះលហួនរបស់គាត់មួយទៀតគឺបញ្ញាបងឆ្លាតបាទឆ្លាតគឺត4គឺពេលតែគាត់មាន4ហើយគឺអាចជ្រើសរើសគាត់បានព្រោះគាត់មានត4ហ្នឹងគឺគាត់ឡើងទៅទៀតគឺគាត់ស្រួលហ្មងជាងដកខាត់គាត់បានបាទឆ្លាតមែនឆ្លាតថាធ
មិនសុទ្ធចូលទីគេបានក៏ឆ្លាតពេកគេថាសុទ្ធចូលទីខ្លួនឯងមុនសិនបាទអញ្ចឹងចង់សងសួរបន្ថែមបងទាំងពីរតិចបាទក្នុងនាមជាកីឡាករបាល់ទាត់មួយរូបអាយុត្រឹមប្រមាណដែលយើងគាត់ថាបណ្ដោះមូលដ្ឋានគ្រឹះគាត់ស្រួលបងឬក៏យើង15 16ឬក៏ក្រោមហ្នឹងបងអាយុប៉ុណ្ណាដែលយើងអាចបណ្ដោះគាត់ស្រួលមូលដ្ឋានគ្រឹះគឺសម្រាប់ខ្ញុំគឺក្មេងចាប់ពី10ឆ្នាំទៅ10ឆ្នាំបាទគឺ10ឆ្នាំទៅគឺព្យាយាមឲ្យគាត់លេងមួយបាល់ឲ្យច្រើនបាទឲ្យគាត់មួយបាល់ឲ្យច្រើនវាអត់មានធ្វើអីអត់ប៉ះពាល់កម្លាំងអត់តែព្យាយាមឲ្យគាត់សិក្សាពីបាល់ហ្នឹងវាញាក់វាមិនវាប៉ះវាមិនគឺគាត់មានប៉ុណ្្នឹងតែពេលគាត់តែមានថ្នាលប៉ុណ្្នឹងហើយគឺគាត់ទៅដល់លើទៀតគាត់សិក្សាបាល់គាត់ដឹងខ្លួនឯងបាទខ្លួនឯងបាទបាទហ្នឹងគាត់ចង់សួរមូលដ្ឋានគ្រឹះបាទបាទឥឡូវយើងចង់សួរពីជីវិតបាទឯកជនបាទបាទជីវិតតាក់ទងទៅនឹងវិស័យបាល់ទាត់ហ្នឹងព្រោះតែយើងសួរតែក្នុងបច្ចុប្បន្នរបស់គាត់ឯងលោកម៉ាជិតសួរស្របួលឡាបាទបែកធ្លីរឿងអស់ហ่ะបាទអត់មានបងពីរប្រាប់ឲ្យថាសួរស្របួលបាទអត់មានសួរមានពុនម៉ានអីពុនម៉ានទេបាទសួរកាមេរ៉ាបាទបងទុំសរាយមុនបាទការចាប់អាជីពជាកីឡាករបាល់ទាត់ដំបងរបស់បងមូលហេតុអីដើមតោងយ៉ាងម៉េចបាទនៅស្រុកណាខេត្តណាបានចូលដល់ក្លាយជាកីឡាករនៅក្លឹបណាហើយបានរហូតមកដល់ក្លាយជាគ្រូជំនួយនេះតាំងពីជីវិតជាដើមទីទូចមកបាទជីវិតបាល់ទាត់មកខ្ញុំគឺដំបងគឺខ្ញុំចូលលេងបាល់នៅក្រុងស៊ុងសាការពីជាតិបាទស៊ុងបាទគឺខ្ញុំហាត់ជាមួយលោកគ្រូស៊ុងពីរំហាត់លោកគ្រូឆែបបាទបាទដំណឹងគឺខ្ញុំហាត់ជាមួយគាត់រហូតដល់មានពានមួយលេងនៅគេហៅប៉ូលី3បាទប៉ូលី3គេលេងពានរង្វាន់ដូចមីឡូគាត់ហ្នឹងបាទដូចមីឡូគាត់ហ្នឹងគឺដាក់លេងពានហ្នឹងទៅគឺគាត់ហ្នឹងសុបាយដោយសារលេង3ឆ្នាំពួកខ្ញុំទទួលបានពានដល់2ទៅ2ឆ្នាំទៅនោះបាទគឺហ្នឹងគឺសុបាយនឹងបាល់ទាត់មែនតើដល់ពេលមួយរយៈដែលផុតពីហ្នឹងមកគឺខ្ញុំជាប់ប្រឡងបាទជាប់ប្រឡងបាក់ឌុកក៏ផ្អាកមួយរយៈទៅក៏ផ្អាកមួយរយៈដល់រហូតដល់នៅម្ដុំផ្ទះមានពូម៉ាក់មួយដែលគាត់ថាទៅហាត់នៅណាទៅទៀតក៏ខ្ញុំតាមគាត់រហូតទៅហាត់នៅដល់កន្លងចូលគេហៅថា PM ក្លឹប PM បាទក្លឹប PM ហើយកងទេពតហាត់ហ្នឹងក៏ខ្ញុំចូលទៅហាត់ក្នុងរហូតតាំងពី2002រហូតបញ្ចប់អាជីពនៅ2013បាទតាំងពី2002រហូតដល់2013បាទរហូតខ្ញុំចប់ពី2013មកខ្ញុំអាមរយៈទៅថៃហ្នឹងក៏មកវិញក៏ចូលក្លឹប Naga បាទជប់ Naga បានមួយឆ្នាំក៏បន្ទាប់មកក៏ចាក់ចេញពី Naga មកហូតក៏រួមអាជីពជាមួយក្លឹបអគិសនីកម្ពុជារហូតបញ្ចប់ជាកីឡាកររហូតដល់ជាគ្រូបានខ្លាចជាគ្រូជំនួយនៅក្លឹបនេះមុនឲ្យបងជុំរៀបរាប់ដែរចង់សួរបងហេតុអីបានកាលហ្នឹងបាទចូលបាល់ទាត់បងហេតុអីកាលហ្នឹងនៅសហប៉ាគាត់ស្រឡាញ់ខាងបាល់ទាត់បាទបាទដោយសារគាត់កន្លងមាន World Cup មានអីហ្នឹងប៉ាគាត់សរសើរបាក់ទូទាស់មើលគាត់មើលតែបាល់ប្រកួតនឹងឯងទៅអញ្ចឹងនៅក្នុងគ្រួសារខ្ញុំគឺមានបងប្អូន5នាក់សុទ្ធតែប្រុសនៅអញ្ចឹងគឺ5នាក់ហ្នឹងគឺពួកគាត់ចូលចិត្តលេងបាល់ទាំងអស់បាទគឺជំនាន់ហ្នឹងគឺបងខ្ញុំបងបន្ទាប់ហ្នឹងគឺគាត់លេងតែបាល់ទេដល់អញ្ចឹងនៅផ្ទះខ្ញុំនៅដងសាចាស់បាទកន្លងនៅដីក្រហមគឺលេងតែមុខហ្នឹងលេងតែមុខហ្នឹងស្រឡាញ់បាល់មែនទែនរហូតដល់មានពូម៉ាក់គេហៅចូលមានតាគ្រូមានគ្រូប្រហាត់គ្រូអីចឹងក៏សុំគេចូលទៅហាត់ដែរបាទអញ្ចឹងក៏ចាប់បញ្ជាប់អាជីពរហូតដល់ស្រឡាញ់បាល់រហូតដល់សពថ្ងៃហ្នឹងបាទអូសតាចេញពីថ្នាលខ្លួនឯងមកលេងនៅចិត្តផ្ទះបងធ្លាប់លេងនៅវាលមេរុយើងនេះបងបាទបាទក៏លេងបងអេសេះច្បងខ្ញុំលេងយ៉ាងដែរតើបងលេងយ៉ាងដែរតើបាទអញ្ចឹងឥឡូវបាទសួរបងជុំបាទតើប្រវត្តិអាជីពបាល់ទាត់មកចាប់ផ្ដើមពីពេលណាដល់ពេលហើយខ្លះទៅណាអីទៅណាខ្លះបងបាទអរគុណបងច្រើន
ខ្ញុំមិនដែលបានចូលកម្មវិធីដែលបកស្រាយពីជីវិតខ្ញុំពីលេងបាល់ពីក្មេងមកដល់ឥឡូវអរគុណ CTN ដែលបានជួយខ្ញុំចូលរួមកម្មវិធីនេះហើយក៏បានឆ្លើយនៅសំណួរដែលខ្ញុំជួចចាត់លេងបាល់ពីកម្មាភិបបាទបាទបាទទី1ខ្ញុំនៅសុកកំណើតខេត្តកោះកុងបាទខ្ញុំលេងបាល់ទាត់តាំងពីបឋមសិក្សាបាទលេងឲ្យសាលាបឋមសិក្សាបាក់ខ្លងហើយក៏ខ្ញុំមានគ្រូមួយដែលគាត់ក៏ស្រឡាញ់វិស័យបាល់ទាត់ក៏បដិបដាក្មេងៗឲ្យលេងបាល់ទាត់គាត់ឈ្មោះកៅជាខូនដូចជាគ្រូធៀងសន្តចន្ទាគាត់ថ្ងៃដែរបាទគាត់ចេញពីគាត់ដែរតែគាត់អត់មានគាត់ទៅរៀនគ្រូរៀនអីតែគាត់ថាគាត់ស្រឡាញ់គាត់បង្កើតជាបាល់ទាត់មួយបន្ទាប់មកពីបឋមសិក្សាខេត្តកោះកុងក៏ខ្ញុំលេងទូទាំងប្រទេសបឋមសិក្សាទូទាំងប្រទេស24ខេត្តក្រុងបាទនៅកំពង់សោមក៏ខ្ញុំបានពានរង្វាន់លេខ1ជូនដល់ខេត្តកោះកុងបាទបន្ទាប់មកឡើងមកខ្ញុំលេងឲ្យវិទ្យាល័យបាទអនុវិទ្យាល័យក៏ខ្ញុំលេងអនុវិទ្យាល័យគេហៅមកលេងអនុវិទ្យាល័យចូលទីរួមខេត្តក៏ខ្ញុំចេញទៅលេងនៅកំពង់ចាមតំណាងទូទាំងប្រទេសមកខ្ញុំបានលេខ2បានលេខ2បាទបន្ទាប់មកក៏ខ្ញុំ2004 2003ខ្ញុំលេងមហាជនពីមហាជនឡាលេងពីមហាជនទៀតបន្ទាប់មកដល់ពេលពីមហាជនឃើញខ្ញុំលេងល្អក៏ជំរើសជាតិគាត់ហៅក៏ហៅ2005ក៏ហៅខ្ញុំមកចូលរួមប្រមូលផ្ដុំការវឹកហាត់ចាប់ពីពេលហ្នឹងមកខ្ញុំនៅបំពេញរហូតបាទបាទនៅបំពេញនៅគេប្រមូលផ្ដុំនៅអូឡាំពិករហូតបាទបន្ទាប់មកបានក្លឹបដែលគេចាប់អារម្មណ៍ខ្ញុំភ្នំពេញ Empire ដែលខ្ញុំលេងទី1បាទ2006ដែលខ្ញុំចូលលេងក្លឹបហ្នឹង2006បានលេខ2បាទបាទបន្ទាប់មកខ្ញុំលេងបានប្រហែលជា2ឆ្នាំក៏នាការចង់បានខ្ញុំបាទក៏ខ្ញុំចេញទៅលេងនៅក្លឹបនាការអស់រយៈពេល7ឆ្នាំដែរ7ឆ្នាំបាទបាទបន្ទាប់ពី7ឆ្នាំខ្ញុំក៏ចប់កុងត្រាក៏ខ្ញុំអាចមកផ្លាស់បដូរមកលេងនៅអាស៊ីអឺរ៉ុបបាទអាស៊ីអឺរ៉ុបបន្ទាប់ចុងក្រោយ2010ប្រាំនេះខ្ញុំចុងក្រោយខ្ញុំនៅអឺរ៉ុបចុងក្រោយបញ្ចប់អាជីពជាចប់អាជីពហើយក៏ថ្នាក់ដឹកនាំគាត់បានផ្ដល់ឱកាសឲ្យខ្ញុំធ្វើជាគ្រូបង្រៀនគ្រូជំនួយបានទៅរៀនសូត្រតាម AFC បាទយក license បងបាទអញ្ចឹងមានន័យថាបងទាំងពីរហងាយកាន់ license B ឬក៏ C បងទាំងពីរ C បង C បាទអញ្ចឹងបានយើងកាន់ហើយបានយើងយកទៅរៀនយក B តទៀតបាទបងបាទអញ្ចឹងបាទគឺថាបាទសូត្រតែបាត់វិសោតជួងជួងនៅវិស័យបាល់ទាត់បាទសុកសុកដាក់ពាក្យចូលធ្វើគ្រូជំនួយបាទបាទសូត្រតែមានប្រវត្តិមកតាំងពីដើមមកប្រហែលឆ្នាំនៅការពាជាតិមកដល់នាការមកដល់អីផងទៅបងជុំមកដល់ភ្នំពេញ Empire ដែលក្រោនភ្នំពេញក្រោនឥឡូវហ្នឹងបាទចេញមកនាការអាស៊ីអឺរ៉ុបមកដល់គេបាទអញ្ចឹងមែនថាចេះមកដល់ធ្វើគ្រូម៉េះលេងបាល់តាំងបឋមប្រៀបបានដូចជាយើងរៀនតាំងពីបឋមដល់អនុបណ្ឌិតបាទមែនមែនមែនលុំលុំមែនចេះលុំលុំយកលុយហ្នឹងឃើញអេសេរើសជំនួយការសុំដាក់ពាក្យធ្វើជំនួយការបាត់សតធ្វើគេថារត់តុកតុកអូខេបាទអញ្ចឹងថ្ងៃនេះបាទគឺយើងបានដឹងរឿងរ៉ាវបាទរបស់បងសរាយជាមួយនឹងបងចិនជុំបាទគឺយើងបានដឹងពីប្រវត្តិរបស់គាត់យើងបានដឹងពីបាទថាហេតុអីបានគាត់តាំងពីដំបូងរហូតមកដល់ថ្ងៃនេះបាទគឺគាត់ឆ្លងកាត់អីខ្លះគឺគាត់មានរឿងច្រើនបាទ